បាទជម្រាបសួរបងប្អូនទាំងអស់គ្នាវិលមកកាន់ Channel របស់ខ្ញុំបាទលោកគ្រូជីវិតខ្មែរក្រមថ្ងៃនេះខ្ញុំបាទជីវិតខ្មែរក្រមតាមសំណួរពូរបស់គុណសិស្សសិស្សគុនដែលបានសូមឲ្យលោកគ្រូថតពាក្យថាបែបខ្លីសម្រាប់ដោះអំពើសម្រាប់ការពារអំពើសម្រាប់បង្ក្រាបនៅអំពើធ្មប់ផ្លូវងឹតដែលបៀតបៀនយាយីថ្ងៃនេះលោកគ្រូបានមានលោកគ្រូមានប្រកាសថាកន្ត្រៃពេជ្រសម្រាប់ដោះអំពើបងប្អូនសិស្សគណទាំងអស់ហើយក៏ដូចជាបងប្អូនទាំងអស់តាមដានទស្សនាយើងមើលទាំងអស់គ្នាប្រកាសថាប្រកាសថានេះគឺជាប្រកាសថាពូកែស័ក្តិសិទ្ធិមួយដែលវាមិនជាវែងប្រមាណហើយមិនជាខ្លីប្រមាណរបៀបប្រើបន្តិចទៀតចាំខ្ញុំប្រាប់បងប្អូនទាំងអស់គ្នាឥឡូវខ្ញុំអានឲ្យបងប្អូនទាំងអស់គ្នាបានស្ដាប់បងប្អូនគ្នាបើហើយជាបងប្អូនខ្លះក៏ធ្លាប់រៀនប្រកាសថានេះហើយធ្លាប់រៀនហើយហើយឬក៏បងប្អូនខ្លះទៀតក៏មិនតន់រៀនបងប្អូនខ្លះទៀតក៏មិនតន់ដឹងអ្នកបងប្អូនណាចាំស្ដាប់ទាំងអស់គ្នាអ្នកនិនុនុងសៈសិសុសុងកកកុគុងអអេអ៊ុអ៊ុងអ៊ុងអេអ៊ុអៈសុកតកតសុអរហង្កតសុសុខត្វាធ្វាកតសុនេះសូត្រ7ចប់បងប្អូនណាសូត្រ7ចប់នេះជាប្រកាសថាកន្ត្រៃពេជ្រនេះមុនប្រកាសថាកន្ត្រៃពេជ្រសម្រាប់ដោះអំពើបង្ការអំពើការពារខ្មោចព្រាយវិសាចឯងបានទាំងអស់ប្រកាសថានេះតាមដែលយំយោទៅប្រើទៅប្រើពីច្រើនដោះទាំងអំពើដាញ់ទាំងខ្មោចព្យាបាលទាំងជំងឺអីវ័យផ្សេងផ្សេងខាងផ្លូវរងឹតឬក៏ដាក់យុទ្ធសេតជាមួយនឹងថ្នាំសម្រាប់យើងបញ្ចុះនៅអំពើក៏ដូចជាធ្វើជាថ្នាំបញ្ចុះឬក៏ធ្វើជាថ្នាំអ្វីផ្សេងផ្សេងសម្រាប់យើងលេបទៅហើយឲ្យប្រកាសថានេះវាប្រតិកម្មនៅក្នុងពោះរបស់យើងឲ្យពួកផ្លូវលងឹតពួកផ្លូវអីដែលត្រូវអំពើអំពន់នេះវាធ្លាក់ចុះទៅតាមផ្លូវលិមុខនឹងប្រកាសថានេះគឺសម្រាប់នៃការប្រើបងប្អូនអាចមានពេលបងប្អូនរៀបជាអ្នកដែលត្រូវជំងឺបងប្អូនរៀបជាកណាត់សឲ្យគាត់ក្រាលហើយអង្គុយនៅលើកណាត់សបងប្អូនយកទៀន4ដើមហើយទៅទៀនត្បូងបងប្អូនដាក់ពត់ជិវិញឬក៏យកខ្សែអំបោះមកតាក់ជិវិញហើយយកប្រកាសថានេះចាលើស្លឹកបលូចំនួន7ស្លឹកឬក៏ពី3ស្លឹក5ស្លឹកឡើងទៅតាមពេលវេលាដែលយើងធ្វើប៉ុន្តែខ្ញុំភាគច្រើនខ្ញុំចាប្រកាសថានេះ7ស្លឹកយើងចាប្រកាសថាលើស្លឹកមលូហើយយើងយកនៅហៅថាកបាក់ឬក៏ហៅថាឬក៏ចានទៀបមួយយើងដាក់ស្លឹកមលូជំរាបគ្នាមួយដែលនៅសល់យើងរៀបជា6ស្លឹកនៅសល់មួយស្លឹកគឺយើងដាក់នៅកណ្ដាលដាក់នៅកណ្ដាលចានទៀបណាសម្រាប់ប្រកាសថានេះការដែលយើងធ្វើបែបនេះហើយបានយកស្លឹកមលូនេះយកទៅដាស់ដាស់យើងប្រើប្រកាសថាដាស់យន់ប្រើប្រកាសថាហៅប្រកាសថាបំពុះប្រកាសថាដាស់ឬក៏ប្រសិទ្ធីឲ្យប្រកាសថានេះវាសុបចូលជាមួយនឹងស្លឹកមលូហើយប្រើប្រកាសថាដាស់ថ្នាំទៀតយើងប្រើប្រកាសថាដាស់ថ្នាំគឺសម្រាប់យើងដាស់ថ្នាំនេះឲ្យវាពូកែស្លឹកមលូនេះខ្លាចជាថ្នាំទឹកដើម្បីយើងឲ្យអ្នកដែលត្រូវនេះគាត់ទំពាស្លឹកមលូនេះទំពាស្លឹកមលូនេះចូលទៅឬដើម្បីឲ្យបណ្ដាញនៅគ្រោះឬក៏អំពើអំពន់នោះវាធ្លាក់ខ្ចាត់ខ្ចាយទៅយើងយកអាស្លឹកមលូទាំង7សន្លឹកនោះគឺយើងយកអាមួយនៅកណ្ដាលមួយកណ្ដាលឲ្យគាត់ទំពាក្រងចំណងក្រនចំណែកនៅសល់6សន្លឹកទីគឺយើងសម្រាប់ប្រើគឺប្រកាសថាបណ្ដាញយើងបណ្ដាញយើងយកម្ដងមួយសន្លឹកយើងបណ្ដាញកាន់ធូប5ដើមបណ្ដាលឬក៏ប្រើប្រកាសថាអង្គីណេតប្រើភ្លើងដុតក៏បានយើងទំពាភ្លើងជាមួយនឹងទៀនពីភ្លើងទៀនយើងដាស់ហើយយើងហូបភ្លើងនឹងហូបភ្លើងហើយយើងភ្លុំចូលជាលើស្លឹកមលូនោះយូរទីឲ្យតែដាក់លើក្បាលជាងទៅយើងភ្លុំហ្នឹងដាស់ចាញ់មួយកញ្ញាំស្លឹកមលូនេះបោះចាប់ទៅមួយប៉ុន្តែមុនធ្វើបែបនេះបងប្អូនឲ្យគាត់ហូបសិនហើយលេបទឹកវិគីថានេះចូលបានដោះឲ្យខាប់ចេញអាពីក្នុងក៏ជួយដោះពីក្រៅក៏ជួយដាច់ទៅវាចាញ់ទៅបាននេះសម្រាប់វិគីថាកន្ត្រៃពេជ្រនេះអានេះរបៀបដែលខ្ញុំប្រើគ្រូគ្រូខ្ញុំក៏ធ្វើមកតាមតតគ្នាមកយើងចេះមកធ្វើបែបហ្នឹងឃើញថាវាស្រួលប៉ុន្តែបើបងប្អូនខ្លះអានេះផ្លូវនេះវាញ៉េញ៉ៃតើកាលណាយើងមកកន្លែងខ្ញុំទៅខ្ញុំពន្យល់បងប្អូនមិនអស់អាច្រើនទៀតនេះគ្រាន់តែនិយាយសាសាឲ្យបងប្អូនខ្លះក៏ធ្លាប់ទៀតហ่าឲ្យគាត់យល់
បើយើងមិនចេះអីសោះយើងអាចរៀនពាក្យថានេះទុកគ្រាន់សម្រាប់ការពារពេលដែលបងប្អូនមានអារម្មណ៍ថាអឺបបាក់ក្នុងខ្លួនឬក៏ស្មុគស្មាញក្នុងខ្លួនដូចជាត្រូវគេធ្វើត្រូវអីបងប្អូនអាចយកពាក្យថានេះសូត្រឲ្យគោជាមួយនឹងទឹកមន្តយើងសម្រាប់យើងផឹកក៏បានអឺកន្លោះទឹកនៅក្នុងផ្ទាល់មីផ្ទាល់ប្រាក់ផ្ទាល់សម្រាប់ផ្ទាល់ស្ពនអីយើងធ្វើគោហើយយើងក៏លោះឲ្យអ្នកដតីឬក៏យើងលុបមុខលៀងមាត់ខ្លួនឯងយើងក៏បានយើងក៏យើងពេលដែលយើងគេងយើងដេកយើងភាវនាក៏បាននឹងសម្រាប់ពាក្យថាកន្ត្រៃបិចនេះប៉ុន្តែវិធីដែលខ្ញុំប្រើនិយាយពីសិលាបស្លឹកមលូមិញវាជាវិធីវិសេសវិសាលហើយប្រើហើយឬបណ្ដាញគឺឃើញថាវាលះហាហើយបើថាត្រូវអំពើខ្លាំងគឺវាមានការកម្រើកធ្វើឲ្យយើងនឹងដឹងតែម្ដងហើយនៅមួយបែបទៀតគឺអឋានបកាថាយើងទំពាស្លឹកមលូឲ្យដឹងថារសជាតិនៃមលូនេះមានជាតិបែបណាបែបណាត្រូវអំពើអីត្រូវអីត្រូវអីអាហ្នឹងយើងវាផ្នែកទៀតនេះនិយាយដល់ឡាយចំពោះតែបកាថាកន្ត្រៃបិចនេះសុខកាន់ថ្មថ្មកាត់សុខណាបងប្អូននេះបងប្អូនអាមិនតរៀនហ្នឹងយើងរៀនទៅក្រាន់ការពីក៏ដូចជាបងប្អូនយើងនៅជីវិតផ្ទះអីក៏ត្រូវអីបងប្អូនរៀបចំមានទៀនធូបការភីលីទួយបូជាចំពោះគុណពុទ្ធគុណវធគុណគ្រូហើយយើងសូត្រនមោនមស្ការមន្តិទួយនមោបាហិបតទៅហើយយើងយកគាថានេះសូត្រកាន់តែច្រើនក៏កាន់តែល្អ108ចប់ក៏បានសូត្រឲ្យភ្លុំសូត្រឲ្យភ្លុំសូត្រឲ្យភ្លុំយើងអធិដ្ឋានចិត្តរបស់យើងថាអើសូមឲ្យខ្ញុំប្រើគាថានេះហើយយកឲ្យវាពូកែស័ក្តិសិទ្ធិដើម្បីបណ្ដាញនៅឧបទ្រពឧបត្តវ័នជាខ្លាយវិនិច្ឆ័យខ្ចាត់ខ្ចាយអំពើអំពន់ឲ្យវារលាយសូនសោះទៅដើម្បីជួយអ្នកផងបងប្អូនយើងឲ្យបានសុខចម្រើនបងប្អូនប្រើបែបនេះទៅវាមានគុណភាពហ៎มันបាច់អីសាំញ៉ាំអីច្រើនទេឲ្យតែយើងជំនឿយើងជឿទៅលើពាក្យថានីមួយនីមួយនឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលតាំងតែត្រូវអំពើគេជឿក្បាលជឿអីហ្នឹងណាបងប្អូនអាចពាក្យថានេះគឺប្រើបានអ្នកខ្ញុំអានឲ្យស្ដាប់ម្ដងទៀតអ្នកនិនុនុងសាក់សិសុសុងកកិគុគុងអអេអ៊ុអ៊ុងអ៊ុងអេអ៊ុអសុកាថាសុកាសុអរហង្កសុសុកាថាថាកសុអង្គណាយើងមើលទាំងអស់គ្នាហីបងប្អូនយកទៅរៀនទៅសិក្សាហីយកទៅស្រាវជ្រាវបន្ថែមដើម្បីយើងបងនេះគេថាយើងរំលឹករាល់ថ្ងៃមុនពេលទៅគេងក៏វាអាចជួយយើងបានមួយផ្នែកអញ្ចឹងប៉ុណ្្នឹងចាស់បងប្អូនណាសម្រាប់ការតាមដានទស្សនានៅ clip video របស់ខ្ញុំមហាលោកគ្រូជីវិតខ្មែរក្រោមនៅបងប្អូនជួយ share និង subscribe ទៅហើយខ្ញុំបានឲ្យ comment ទៅបើខ្ញុំមានពេលទំនេរខ្ញុំនឹងថតជាបកេថាតាមសំណូមពរបងប្អូននៅមានបងប្អូនក៏សំណូមពរនៅបកេថាហៅបដៃប្រព័ន្ធឬក៏គេថាស្នាអីទៅច្រើនទៀតនេះមានអីមានឱកាសចាំខ្ញុំនឹងធ្វើជា clip video បន្តទៅមុខទៀតអរគុណបងប្អូនច្រើនតែប៉ុណ្ណឹងបាទអរគុណច្រើនជម្រាបលាទាំងអស់គ្នា